របស់និកជនចិត្តីគ្រប់នៅថ្ងៃច័ន្ទទី5ខែកក្កដាឆ្នាំ2021នេះរដ្ឋមន្ត្រីกระทรวงសុខាភិបាលលោកសាស្ត្រាចារ្យមុំប៊ិនហេងបានថ្លែងបញ្ជាក់ឯងថាអាកាមជ្ឈិមមណ្ឌលព្យាបាលត្រជាជ្រมาะបំពុងកនៅមន្ទីរពេទ្យព្រះអង្គឌួងតម្លៃ8លានដុល្លារដែលជាជំនួយរបស់ប្រទេសកូរ៉េខខាងត្បូងនឹងដាក់ឲ្យដំណើរការនៅដើមឆ្នាំ2022ខាងមុខនេះរដ្ឋមន្ត្រីกระทรวงសុខាភិបាលលោកសាស្ត្រាចារ្យមុំប៊ិនហេងបានថ្លែងបញ្ជាក់ថា មកឆាមមន្តោព្យាបាលត្រជៀកច្រមុះនិងបំពង់កនៅមន្តី8ព្រះអង្គដួងដែលជាចំនួនរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងតាមរយៈទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េដែលហៅកាត់ថាកយការ នឹងសាងសង់រួចរាល់ជាស្ថាបពរនៃដើមឆ្នាំ2022ខាងមុខនេះដែលនឹងឆ្លើយតបទៅនឹងដំណើរការរបស់ប្រជាពលរដ្ឋយើងកាន់តែប្រសើរថែមទៀតការថ្លែងបែបនេះរបស់រដ្ឋមន្ត្រីមោមុនហេងក្នុងឱកាសអញ្ជើញចុះត្រួតពិនិត្យការអភិវឌ្ឍការសាងសង់អាគារត្រជៀកច្រមោះនិងបំពុងករបស់មន្ទីរ8ព្រះអង្គដួងនៅថ្ងៃទី5ខែកក្កដាឆ្នាំ2021រដ្ឋមន្ត្រីមោមុនហេងបានថ្លែងបន្តថា នៅដើមឆ្នាំ2022ខាងមុខនេះអាគារមជ្ឈមណ្ឌលព្យាបាលត្រជៀកជ្រុះនិងបង្គក នៅ মন্ত্রিস តី៨ព្រះអង្គឌួងនេះនឹងសង្សងរួចរាល់ហើយនឹងបំពេញការឆ្លើយតបទៅនឹងដំណើរការរបស់ប្រជាពលរដ្ឋយើងកាន់តែល្អបន្ថែមទៀតខណៈដែល মন্ত্রিস តី៨ព្រះអង្គឌួងសប្ដថ្ងៃនេះផ្ដាល់សេវាថែទាំជំងឺជូនប្រជាពលរដ្ឋមានចំនួនច្រើននៅក្នុងមួយថ្ងៃមួយថ្ងៃជាពិសេសកម្មកោនិងកម្មការនីនៅក្នុងឱកាសនោះដែរលោករដ្ឋមន្ត្រីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរដ្ឋាភិបាលកូរ៉េដែលបានជួយគាំទ្រឧបត្ថម្ភការ ខាងសង្កាគមន ਤੀ 81នេះឡើងដែលបានផ្ដល់នៅប្រយោជន៍ជាច្រើននៅក្នុងការលើកកម្ពស់សុខភាបរបស់ប្រជាពលរដ្ឋក៏ដោយជាការលើកស្ទួយវិស័យសុខាភិបាលរបស់កម្ពុជាដែលសម្របស្របទៅតាមគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាយើងរដ្ឋមន្ត្រីមុំមេងបានគូបញ្ជាក់ថា កូរ៉េបានជួយឧបត្ថម្ភគាំទ្រទាំងថាវិការនឹងការសាងសង់មន្ទីរពេទ្យដោយជួយសាងសង់មន្ទីរពេទ្យខេត្តពោធិ៍សាត់សាងសង់បន្ថែមនៅមន្ទីរពេទ្យខេត្តបាត់ដំបងសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលសែនសុខហើយលើកពីនោះបានជួយបណ្ដុះបណ្ដាលធនធានមនុស្សនៅលើវិស័យសុខាភិបាលកម្ពុជាយើងផងដែរនៅក្នុងស្ថានភាពបច្ចុប្បន្នការរាជរាតត្បាតនៃជំងឺ Covid-19 នេះភីកីកូរ៉េក៏បានជួយគ្រប់គ្រងនៅក្នុងការប្រយុទ្ធប្រឆាំង តំណឹងជំងឺកូវីដ -19 ដោយផ្ដល់នូវជំនួយជាសន្ធិរិយបរិខាពេទ្យជាដើមទន្ទឹមនឹងនោះលោករដ្ឋមន្ត្រីក៏បានស្នើឲ្យភីគេកូរ៉េបន្តជួយលើកកំពស់វិស័យសុខាភិបាលបន្តានទៀតនៅភូមិភីអេសានប្រទេសកម្ពុជាយើងបន្តានទៀតដែលជាដំបានដែកស្រយ៉ាជាពិសេសជំនជាតិដើមភីតេក សពំជំរាបថាអាគីមេឆាតមណ្ឌលព្យាបាលត្រជៀកជ្រោមោះនឹងបំពង់កដែលមានកម្ពស់5ជាន់នៅមន្ទីរពេទ្យ៨ព្រះអង្គឌួងបានចាប់ផ្ដើមសាងសង់នៅខែមិនិនាឆ្នាំ2020និងគ្រោងបញ្ចប់នឹងចុងឆ្នាំ2021តែដោយសារតែកាលៈទេសៈនៃជំងឺ COVID-19 គម្រោងនេះបានពន្យារពេលទៅដល់ឆ្នាំ2022វិញអាគីនេះគ្រោងចំណាយថវិកាសរុបប្រមាណ8លានដុល្លារអាមេរិក ដោយនឹងត្រូវបានបំពាក់នៅសំភារៈទំនើបបំផុតនិងចាំបាច់បំផុតនានាដើម្បីពីនិត្យជាបាននឹងវះកាត់ធ្វើយ៉ាងណាបង្កើនគុណភាពសេវាកម្មក្នុងមន្ទីរពេទ្យអង្គឌួងឲ្យបានល្អប្រសើរមួយកម្រិតទៀតក្រៅពីការលើកកំពស់ផ្នែកហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តសមត្ថភាពរបស់វិជ្ជាបណ្ឌិតជំនាញឯកទេសនិងបុគ្គលិកទាំងអស់នឹងត្រូវបានបង្កើនសមត្ថភាព តាមរយៈកម្មវិធីបណ្ដរម្ដងនៃការផ្ទៃជំនេញដឹងនិងជំនេះធ្វើពីវិជ្ជាបណ្ឌិតជំនឿកូរ៉េ កម្ពុជាជាប្រទេសមួយនៅក្នុងចំណោមប្រទេសជាច្រើនដែលគូស្នោរបស់កុយការដែលទទួលបានជំនួយសម្រាប់ការអភិវឌ្ឍវិស័យនានានៅកម្ពុជាកុយការមានយុទ្ធសាសភាពជាដៃគូប្រចាំប្រទេស CPS ដើម្បីជួយរីកលូតលាស់ថាភិបាលកម្ពុជាឲ្យសម្រេចបាននៅផែនការយុទ្ធសាសអភិវឌ្ឍជាតិរបស់ខ្លួនដែលរួមបញ្ចូលយុទ្ធសាសជាមួយផែនការយុទ្ធសាសអភិវឌ្ឍជាតិរបស់កម្ពុជានិងយុទ្ធសាសចតកាលរបស់រីកលូតលាស់ថាភិបាល សម្រាប់កម្ពុជាកយការផ្ដោតសំខាន់ទៅលើការអភិវឌ្ឍវិស័យអតិភិបចំនួន4នៅក្នុងនោះរួមមានអភិវឌ្ឍចំណ្បាតសុខាភិបាលអប្រុមនិងហេដ្ឋារចនាសម្ព័ន្ធកម្មវិធីនេះឧបត្ថម្ភដោយធនធានា ACELIDA ACELIDA MOBILE លើពីកាបូបលុយផ្ដាល់ខ្លួនមានសេវាធ្វើប្រតិបត្តិការយ៉ាងសមរម្យបែប